អង្គការ Mentor Cambodia របស់ពួកយើងគឺជាអង្គការមួយដែលមិនរកប្រាក់ចំណេញទេពួកយើងបង្កើតមកដើម្បីជួយរួមចំណែកជួយដល់ប្រជាជនខ្មែរដែលក្រីក្រដែលលំបាកដែលត្រូវការជំនួយដើម្បីគោលបំណងធំរបស់ពួកយើងគឺដើម្បីជួយឲ្យមានពីភាពក្រីក្រទៅកាន់ភាពខ្លួនទីពឹងខ្លួនបានហើយនឹងរីកចម្រើនហើយទៅជាអ្នកមានអាចធ្វើទៅបានដើម្បីជួយដល់នៅជាច្រើនទៀតអញ្ចឹងយើងមានកម្មវិធីច្រើនមែនទែនដើម្បីជួយរួមចំណែកធ្វើម៉េចយុវជនយុវនារីផ្សេងៗដែលគាត់មានការលំបាកអាចរីកចម្រើនទៅមុខបានអញ្ចឹងយើងមានកម្មវិធីច្រើនយើងមានថ្នាក់អាជីវកម្មយើងមានការផ្ដល់ជំនួយអាជីវកម្មយើងមានការផ្ដល់ប្រឹក្សាមិនថាផ្នែកអាជីវកម្មការផ្ដល់ប្រឹក្សាផ្នែកការងារនិងការផ្ដល់ប្រឹក្សាផ្សេងផ្សេងទៀតដើម្បីជួយដល់ទាំងអស់គ្នាមានភាពរីកចម្រើនហើយមិនធំតែប៉ុណ្្នឹងទៀតយើងមាននៅ iTech Media ដែលជួយដល់ក្នុងការរៀនកុំព្យូទ័រការរៀនភាសាអង់គ្លេសដើម្បីដល់គ្នាអាចមានជំនាញមួយដ៏ល្អដែលរឹងមាំដើម្បីបង្កើតនៅប្រាក់ចំណូលចិញ្ចឹមជីវិតខ្លួនឯងបានហើយក្រៅតែពីហ្នឹងយើងចង់ឲ្យអ្នកនរអាចបង្កើតនៅសមិទ្ធផលមិនថាចេញមកពីការធ្វើការងារការធ្វើអាជីវកម្មធ្វើម៉េចដើម្បីអ្នកនរអាចបង្កើតនៅភាពរីកចម្រើនតាមរយៈការបង្កើតនៅគេហៅថាការងារទៅដល់អ្នកដទៃទៀតផ្សេងបាននៅពេលអ្នកនររីកចម្រើនពិតប្រាកដអ្នកទាំងអស់គ្នាមានដឹងអត់ថាអ្នកនរគ្នាមិនត្រឹមបានជួយខ្លួនឯងបានទេជួយក្រុមគ្រួសារខ្លួនឯងហើយជួយសង្គមជាតិបានទៀតតាមរយៈចំណេះដឹងនិងចំណេះវិជ្ជាដែលយើងកំពុងតែមានអង្គការ Mentor Cambodia របស់ពួកយើងព្យាយាមធ្វើនៅគ្រប់បែបយ៉ាងទាំងអស់ហើយខ្ញុំអាចនិយាយបានថាវាជាអង្គការមួយដែលពិតជាជួយមនុស្សទាំងពិតប្រាកដតាមរយៈកម្មវិធីដែលយើងមានអញ្ចឹងយើងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងព្យាយាមប្រើប្រាស់នៅចំណេះជំនាញដែលយើងកំពុងតែមានហ្នឹងជួយដល់ខ្លួនឯងជួយដល់ក្រុមគ្រួសារខ្លួនឯងនិងជួយដល់អ្នកដទៃឲ្យបានច្រើនបំផុតតាមដែលអាចធ្វើបានហ្នឹងគឺជាក្តីស្រមៃដែលយើងចង់ឃើញហើយសូមធ្វើជាមនុស្សល្អសូមប្រឹងប្រែងសូមឧស្សាហ៍ព្យាយាមមិនថាអ្នកទាំងអស់គ្នាធ្វើអាជីវកម្មផ្ទាល់ខ្លួនមិនថាអ្នកទាំងអស់គ្នាទៅធ្វើការអ្នកដទៃមិនថាអ្នកទាំងអស់គ្នានឹងធ្វើអ្វីមួយសូមព្យាយាមហើយសូមអត់ធ្មត់សូមចងចាំថាអ្វីៗទាំងអស់វាអត់បានមកដោយងាយទេបើសិនជាយើងអត់មានការស៊ូទ្រាំនិងការធ្មត់ពុនទាំងការលះបង់ជាចុងក្រោយខ្ញុំគ្រាន់តែចង់ជូនពរអ្នកទាំងអស់គ្នាទទួលបាននូវជោគជ័យនៅក្នុងជីវិតហើយបន្តជួយដល់អ្នកដទៃទៀតដោយសេចក្តីស្រឡាញ់ដោយសេចក្តីមេត្តាករុណាហើយសូមបោះចោលនូវភាពអាត្មានិយមខ្លះហើយសូមបន្តជួយដល់មនុស្សនៅជុំវិញខ្លួនដែលយើងអាចធ្វើទៅបានសូមអរគុណ។